បាទទូនជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកានកម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូហ្វ្រេសញូបាទតកតងទៅនឹងមួយប្រកួតនយោបាយនេះគឺកម្ពុជាចាញ់ម៉ាឡេស៊ី 3-1 គឺក្រុមហ៊ុនថ្មីគឺកេសុភិតហុងដាគឺបានបដិញ្ញាក៏ដូចជាដឹកនាំកម្ពុជាឲ្យរត់តែខ្លាំងឡើងថែមទៀតបន្ទាប់ពីបរាជ័យនៅមួយប្រកួតដំបូងរបស់លោកកេសុភិតហុងដាអ្នកចាត់ការទូទៅក្រុមជម្រើសជាតិកម្ពុជាមិនបានបន្ទោសកូនក្រុមឡើយបន្ទាប់ពីបរាជ័យក្រោមថ្មីជើងក្រុមជម្រើសជាតិម៉ាឡេស៊ី 3-1ក្នុងជំនួបមិត្តភាពអន្តរជាតិលើទីលានពហុកីឡាដ្ឋានជាតិកាលពីយប់វិញតែផ្ទុយទៅវិញលោកបានបដិញ្ញាចិត្តជួយកីឡាករកម្ពុជាឲ្យកាន់តែខ្លាំងដើម្បីឈានទៅសម្រេចគោលដៅក្នុងអាជីពនិងរួមចំណែកអភិវឌ្ឍវិស័យបាល់ទាត់កម្ពុជាឲ្យកាន់តែរីកចម្រើនថ្លែងក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតហុងដាបាននិយាយថាខ្ញុំចូលចិត្តបរិយាកាសបែបនេះក្នុងនាមខ្ញុំជាអ្នកចាត់ការទូទៅខ្ញុំពិតជាចូលចិត្តកីឡាករកម្ពុជាតែអ្វីដែលខ្ញុំចូលចិត្តជាងគេគឺកីឡាករទាំងអស់ចង់ជោគជ័យក្នុងអាជីពរបស់ពួកគាត់ហើយខ្ញុំចង់គាំទ្រនិងជំរុញពួកគាត់ឲ្យសម្រេចគោលដៅជោគជ័យនៅក្នុងអាជីពដូចគ្នាសម្រាប់ថ្ងៃនេះទោះបីយើងចាញ់តែបើអ្នកទាំងអស់គ្នាមើលទៅ30នាទីដំបូងពិតជាអស្ចារ្យនៅការលេងរបស់គាត់ហើយកីឡាករម្នាក់ម្នាក់បានព្យាយាមបង្ហាញទៅតាមអ្វីដែលខ្ញុំបានបង្ហាត់មួយសប្តាហ៍កន្លងទៅយ៉ាងពិតប្រាកដមែនការលើកឡើងបែបនេះដោយសារលោកមើលឃើញការតស៊ូនៅរហូតដល់នាទីចុងក្រោយរបស់កីឡាករកម្ពុជាបន្ទាប់ពីពួកគេធ្វើបានយ៉ាងល្អនៅពាក់កណ្ដាលតង់ទី1លោកបានបន្ថែមថារាល់ពេលចាញ់យើងតែងតែស្វែងរកចំណុចខ្សោយឬរកហេតុផលហេតុអ្វីបានជាយើងចាញ់តែពេលនេះខ្ញុំចង់និយាយពីចំណុចខ្លាំងរបស់កម្ពុជាច្រើនជាងពីព្រោះក្នុងការប្រកួតនេះបើយើងអាចបង្ហាញដល់អ្នកទាំងអស់គ្នានៅអ្វីដែលយើងចង់លេងពិតប្រាកដណាស់30នាទីដំបូងគឺយើងធ្វើបានល្អមែនទែនប៉ុន្តែយើងត្រូវកែតម្រូវច្រើនជាងនេះព្រោះបាល់ទាត់គឺលេង90នាទីមិនមែនលេងតែ30នាទីនោះទេគួរបញ្ជាក់ថានេះគឺជាការប្រកួតដំបូងដែល Honda បានដឹកនាំក្រុមជម្រើសជាតិកម្ពុជាក្រោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាប្រកាសតែងតាំងរូបលោកធ្វើជាអ្នកចាត់ចែងការទូទៅនិងជាគ្រូបង្វឹកថ្មីប៉ុន្តែក្រុមទាំងពីរនឹងត្រូវជួបគ្នាម្ដងទៀតក្នុងចំនួនផ្លូវការពីរង្វាន់ AFF Suzuki Cup 2018នៅថ្ងៃទី8ខែវិច្ឆិកាខាងមុខលើពីនេះពីក្រុមរហ័សនាមគោព្រៃកម្ពុជាក៏មានប្រកួតមិត្តភាពអន្តរជាតិក្នុងដីពីរប្រកួតទៀតដើម្បីត្រៀមពីរង្វាន់ប្រចាំតំបន់នេះដែរពោលគឺជួបទីមរខាងកើតនៅថ្ងៃទី12ខែតុលានិងជួបសង្ហបុរីនៅថ្ងៃទី16ខែតុលាឆ្នាំ2018ខាងមុខបកស្រាយបញ្ជាក់ជូនផងដែរថាគ្រូបង្វឹកថ្មីគឺកេសុគិហុងដានឹងដឹកនាំកម្ពុជាប្រកួតមិត្តភាពអន្តរជាតិពីប្រកួតផ្សេងទៀតនៅក្នុងខែតុលាខាងមុខដែលនឹងធ្វើឡើងនៅពហុកីឡដ្ឋានជាតិដូចគ្នាដែលក្នុងនោះគឺកម្ពុជាត្រូវប៉ះទីមរកង្កើតនិង4ថ្ងៃបន្ទាប់គឺកម្ពុជាត្រូវប៉ះជាមួយនឹងសិង្ហបុរីដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយសិទ្ធិភូមិ Technology